ស្រស់ស្រាយការបើកបររបស់យើងក៏ទៅតាមនឹងដែរបាទហើយដៃចង្កូតចឹងដែរតែកាលណាយើងកាន់ប្រឹងអារម្មណ៍របស់យើងក៏ប្រឹង ហ្នឹង ដល់ពេលអញ្ចឹងវាបើកអត់ល្អឯងបាទវាបើកអត់វានិយាយរួមវាអត់លក្ខណៈស្រួលទៅតាមអ្វីដែលយើងចង់បានណា ចា បាទតែកាលណាយើងប្រើអារម្មណ៍មួយដែលយើងធូរឬក៏ស្រស់ស្រាយទៅតាមហ្នឹងអញ្ចឹងក្នុងការបើកបររបស់យើងក៏វាទៅតាមអ្វីដែលយើងចង់បានដែរ ចា បាទ ចា តែកាលណាយើងប្រឹងពេកអារម្មណ៍របស់យើងបែងចែកគិតនេះគិតនោះពេកក៏អត់កើតដែរអាហ្នឹងក្នុងការបើកបរណា ចា បាទអញ្ចឹងដូចជាទួយឲ្យខ្ញុំមើលថ្ងៃហ្នឹងឃើញទេបើកអារម្មណ៍ប្រហែលជាអារម្មណ៍ល្អមើលទៅហ៎បានបើកទៅដៃចង្កូតយើងយើងរលូនការបត់បែនអីយើងដឹងថាវាមិនស្ទើរឬក៏ថែមអញ្ចឹងណាឃើញទេដូចផ្លូវកោងលើអីជាទួយអញអាចថែមថយបានល្អបាទដល់ពេលថ្ងៃចប់វិញអារម្មណ៍ល្អបើកល្អវិញឯដែរ ទៅតាមមិនថាទៅតាមអារម្មណ៍របស់យើងដូចខ្ញុំនិយាយអញ្ចឹង ថ្ងៃខ្លះណារៀងម៉ែវាវល់ណាលោកគ្រូ ហ្នឹងហើយពេលខ្លះ គិតអស់ប្រយោជន៍ទៅគិតហើយ ដូចឃើញជាទួយរៀនណាពេលខ្លះជាទួយអញថ្ងៃណាអារម្មណ៍អត់ល្អខ្ញុំអត់បង្ខំឲ្យរៀនឲ្យយូរទេតែកាលណារៀនកាន់តែយូរកាន់តែស្មុកស្មាញកាន់តែច្បុកច្បល់ទៀតអារម្មណ៍យើងវាកំពុងតែច្បុកច្បល់ ចា តែកាលណាខ្ញុំបរៀនថែមទៀតទៅជាទួយឯងស្ដាប់អត់ចូលអត់បានអញ្ចឹងទៅវាដឹងមិនខ្មិចទេដល់អារម្មណ៍របស់យើងដូចរៀនអត់កើតហ្មង ចា បាទធ្វើអីទៅបត់ហ្នឹងអាដែរទេបតប់ទេបតប់ទេបតប់ហ្នឹងហើយដៃចង្កូតរបស់យើងកាន់តែប្រឹងទៀតអាប្រឹងផងអាគិតផង នោះមក ដល់ពេលអញ្ចឹងវាបែងចែកច្រើនពេកវាទៅអត់កើតទេបើកបរអញ្ចឹងបានន័យថាអ្នកមករៀនបានខ្ញុំបញ្យល់ប្រាប់គាត់ថាធ្វើម៉េចរៀននឹងរៀនតាមតាណាយើងរៀនមិនបាច់បង្ខំទេបាទអ្នកខ្លះគាត់ចង់រៀន2ម៉ោងមួយថ្ងៃប៉ុន្តែ2ម៉ោងមួយថ្ងៃសួរតែគាត់ចាប់តាន់អត់ពេលខ្លះយើងចាប់អត់តាន់ណា ចា បាទយើងចាប់អត់តាន់ដោយសារអីដោយសារយើងរៀនបង្ខំពេកអូអានេះផងបត់ផងអាយ៉ែផងនេះច្បុកច្បល់គ្នា ចា បាទដល់ពេលជួយអីហ្នឹងណាអ្នកចាប់អត់សូវបានខ្ញុំអត់បង្ខំទេអញ្ចឹងខ្ញុំឲ្យរៀនមួយមួយមុនដំបូងយើងឲ្យបត់ឆ្វេងបើកត្រង់អីណាអាយ៉ែខ្ញុំអាយ៉ែផ្សេងខ្ញុំអត់លីឡំជាមួយបត់បែនទេ ចា អាយ៉ែខ្ញុំបដោតឲ្យអាយ៉ែហ្មងតែកាលណាបដោតឲ្យអាយ៉ែហ្មងទៅអញ្ចឹងអារម្មណ៍របស់យើងវាចាប់បានបាទហេមកចំណុចមួយចំណុចមកកលៈមកលៈចាប់បានតែកាលណាយើងបរៀនកូនសិស្សយើងបរៀនច្បុកច្បល់វិញគឺអត់កើតទេបាទរៀនច្បុកច្បល់តើអ្នកយល់ ចា បាទតើអ្នកយល់ខ្លាំងអាហ្នឹងអាចយល់ទេប៉ុន្តែបើសម្រាប់យើងអត់យល់វិញណាតែកាលណាច្បុកច្បល់អញ្ចឹងរៀនអត់កើតទេបាទបានមកទៅមុខហ្នឹងទៅមុខឆ្វេងស្ដាំហ្នឹងដល់ពេលអាយ៉ែចាប់ដើមមកទេបន្តទេបន្តវិញហ៎អញ្ចឹងបានន័យថាយើងរៀនយើងអត់បែងចែកច្បាស់លាស់គឺក៏អត់កើតដែរបាទអ្នកអត់យល់រៀនតាមបែបអ្នកអត់យល់បាទអ្នកយល់រៀនតាមបែបយល់ដូចចៃវីគាត់រៀនយល់ឃើញទេ ចា អញ្ចឹងខ្ញុំអាចរៀនគាត់ទៅតាមធម្មតាបានប៉ុន្តែបើចៃទូចអូខេខ្ញុំរៀនតិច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 ចឹងហ្នឹងហើយរៀងយូរជាងចវី ចា បាទអញ្ចឹងវាខុសគ្នាអញ្ចឹងបើចវីគាត់រៀងឆាប់យល់ហើយ ដូចចាប់យកគេអត់សូវបដោតគេបដោតដល់លោកគ្រូគេគាត់គិតអីច្រើនអញ្ចឹងដូចយើងដូចខ្ញុំទេច្រើនណា បាទអញ្ចឹងបើជាទួយគិតច្រើនអញ្ចឹងបានខ្ញុំរៀនឃើញមួយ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 ដើម្បីឲ្យបានយូរថ្ងៃទៅយើងផ្សំជាមួយនឹងការបើកឡាន ចា បាទតែកាលណាយើងចង់រៀនសរុប ណាលោកគ្រូ ហ្នឹងហើយតែកាលណាយើងចង់រៀនសរុបយើងអត់យល់ផងយើងរៀនសរុបរៀនតែមិនកើត នោះមក បាទរៀនឆាប់យល់ឆាប់ឲ្យបានច្រើនថ្ងៃឲ្យយូរថ្ងៃណា ចា បាទរៀនបានតែយូរថ្ងៃហ្នឹងប៉ុន្តែបើអត់កើតបាទចេះតែមកហើយប៉ុន្តែយើងមិនដឹងថាអារម្មណ៍ការគិតរបស់កូនសិស្សហ្នឹងរៀនរបៀបម៉េចបែបម៉េចយើងអត់ដឹងទេ ចា អញ្ចឹងយើងត្រូវស្វែងយល់របៀបលក្ខណៈកូនសិស្សបាទជាទូចបែបផ្សេងបាទជាវីបែបផ្សឹងមានខុសពីជាវីទៅបែបផ្សេងទៀតទៅបាទអ្នកគេឆាប់យល់គេរៀនតែ5ថ្ងៃគេ ចា គេទៅបាទអញ្ចឹងយើងរៀនបញ្យល់ណែនាំគាត់មកគាត់យល់ប៉ុន្តែបើសម្រាប់អ្នកអត់ចេះដូចចែទូចអត់ចែទូចឯងអត់សូវចាប់បានហ្នឹងឃើញទេ ចា បាទទៅដូចគេមិនកើតទៅដូចគេស្រួលបើក5ថ្ងៃទៅបើកឡើងខ្លួនឯងណោះអស់សសរជាងបាទ ចា បាទអស់កាងបាទឃើញទេបាទអញ្ចឹងបានខ្ញុំចង់បដោតថាខ្ញុំបរៀនពេលខ្លះខ្ញុំសុខចិត្តខាតឬក៏ចំណេញខ្ញុំសុខចិត្តឲ្យអ្នកបើកបរហ្នឹងបើកដោយមានទំនុកចិត្តបាទមិនមែនថាយើងខ្លាចបរៀនគេខ្លាចខាតដល់ពេលចុះឡើងគេបើកកើត ចា ឃើញទេបាទខ្ញុំខ្វះខាតតិចតួចខ្ញុំយកមកដើម្បីដូចចវីគាត់រៀនបានតិចតិចតួចរៀនបានច្រើនហ៎ប៉ះទៅវិញទៅមកអញ្ចឹងហ្នឹងហើយអញ្ចឹងអ្នកចេះគាត់លឿនទៅអ្នកដែលអត់ចេះយើងយកមកគូផ្សំគ្នាអញ្ចឹងទៅហ្នឹងហើយអញ្ចឹងមិនមែនថាឲ្យមកដឹងថាមួយអាទិត្យដឹងឲ្យឈប់អត់ទេតែកាលណាយើងធ្វើអញ្ចឹងអ្នកបើកបរគេមករៀនគេផ្ដល់លុយឲ្យយើងគេចង់បានចំណេះ ចា ហើយដល់ពេលយើងកំណត់គេឲ្យឆាប់ចប់យ៉ាងទៀតចប់បាត់ហើយមានអីទៀតបាទគេស្ដាយលុយគេផងហើយនឹងស្ដាយអ្វីដែលគេទុកចិត្តមកលើយើងទៀតវាអញ្ចឹងណាអញ្ចឹងក្នុងការបើកបរយើងមិនមែនជាឲ្យចូលបាទយើងត្រូវដឹងថាសាលាមួយមួយយើងត្រូវ លើគុណភាពទេក៏តម្លៃគេតិចតួចអត់អីសំខាន់លើគុណភាព ចា បាទពេលខ្លះគេតម្លៃយើងលើមែនប៉ុន្តែអ្វីដែលសំខាន់គុណភាពគេល្អបាទខ្លះគេយកទៀបមែនប៉ុន្តែអ្វីដែលសំខាន់ឆិនឆៃឆិនឆៃសួរឲ្យយើងទៅកើតអត់យើងបើកកើតអត់ហ្នឹងហើយអញ្ចឹងសូម្បីតែឡានក៏យើងត្រូវការរកគុណភាពមែនអត់ ហ្នឹង យើងរកតម្លៃរៀងថ្លៃមែនតែគុណភាពវាល្អបាទអញ្ចឹងគេគិតទៅតាមហ្នឹងគេនិយាយទួយអញឃើញណាដំបូងគេថាចទួយយោបាទថាផឹងបាទបើអ្នកបើគេបរៀនមកហ្មងគេឃើញចទួយអញគេទួយអញបើគេខ្ជិលហ្មងគេខ្ជិលបរៀនហ្មងបាទ លុយវិញទៅផ្ទះ ហ្នឹងហើយប៉ុន្តែខ្ញុំអត់ទេខ្ញុំអ្នកកាន់តែពិបាកខ្ញុំចង់តែរៀនដើម្បីធ្វើម៉េចឲ្យគាត់ចេះហើយដើម្បីថាពង្រឹងសមត្ថភាពយើងឲ្យឡើងមកឃើញណា ចា បាទបើយើងឃើញអ្នកយ៉ាប់ហើយយើងទៅយ៉ាប់ជាមួយអ្នកយ៉ាប់ទៀតកាន់តែយ៉ាប់ទៀតហើយបាទយើងអញ្ចឹងយើងអត់ប្រឹងសមត្ថភាពផងយើងអត់ប្រឹងផងហ្នឹងបាទយើងឃើញអ្នកយ៉ាប់ហើយយើងត្រូវធ្វើម៉េចយកសមត្ថភាពរបស់យើងខៃដើម្បីឲ្យឡើងមកវិញបាទមើលគាត់កើតអត់បើសិនជាគាត់កើតហើយបាទន័យថាយើងវាមានមោទនភាពហើយបាទដូចជាទូយអីហ្នឹងហ៎ ចា បាទនៅម្នាក់ឯងកូនរៀនសិតតែបានខ្ពស់ឃើញហ៎ ចា ហ្នឹងលើជាទូយអញឆ្នៃឡើងមកហ្នឹង ចា បាទអញ្ចឹងយ៉ាង តែខ្ញុំគិតថាឲ្យកម្លាំងខ្លួនឯងដែរថាខ្ញុំធ្វើអីមួយខ្ញុំតស៊ូដែរតែខ្ញុំនៅកំព្យាយាមខ្ញុំគិតខ្លួនឯងលោកគ្រូ ហ្នឹងហើយ ថាខ្ញុំត្រូវតែព្យាយាម ហ្នឹងហើយខ្ញុំក៏ដោយខ្ញុំនៅតែព្យាយាមបង្រៀនធ្វើម៉េចអ្នកដែលអត់យល់ហ្នឹងធ្វើម៉េចឲ្យចេះដើម្បីអីដើម្បីយើងប្រឹងសមត្ថភាពរបស់យើងនេះ ចា ឲ្យវាល្អបាទយល់កាឥឡូវឧទាហរណ៍ចេះទួយអត់មានរៀនចេះទួយអត់យល់ ចា ហើយប៉ះចំខ្ញុំអត់រៀនទៀត ពី3ដងអត់យល់លោកគ្រូតតែសួរលោកគ្រូឯងបានដឹង ហ្នឹងហើយអត់យល់ទៀត ចា សួរថាចេះទួយឯងចេញទៅហ្នឹងចេះទួយឯងផ្សព្វផ្សាយឲ្យគេមកអត់ ហ្នឹង ស្អែកគេឲ្យមកហ៎បាទមកទៅអីបើយើងដឹងតែយើងអត់យល់ហើយយើងមករៀនអីគ្រូអត់បញ្យល់អត់យល់អត់ចេះបើកទៀតនាំមកទៅអី ហ្នឹង បាទនាំមកទៅអី បើ នាំមក អញ្ចឹងចេះតែបញ្យល់ណាចេះតែប្រាប់កៃ បាទ ពីរអ្នកទៀតហ្នឹងថារួចតែដៃដីហ្នឹងយកមក ហ្នឹងហើយអញ្ចឹងវាបើសិនដូចខ្ញុំនិយាយយ៉ាងសំខាន់លើប្រឹងលើសមត្ថភាពរបស់យើង ចា ណាបាទអ្នកអត់យល់មែនធ្វើម៉េចយើងរកវិធីសាស្ត្របាទយើងក៏មករកអាវិធីសាស្ត្រឲ្យគេឆាប់ចប់ អាវិធី ឆាប់ចេះ ហ្នឹងហើយអាវិធីសាស្ត្រអាវិធីសាស្ត្រឆាប់ចប់ហ្នឹងអត់អាវិធីសាស្ត្រឆាប់ចេះវាមិនអីគ្រាន់បើទេប៉ុន្តែអាវិធីសាស្ត្រឆាប់ចប់ធ្វើម៉េចព្រៀនគាត់ធ្វើម៉េចឲ្យបានចុះឡើងធ្វើម៉េចឲ្យបានបញ្ចប់ហ្នឹងអាហ្នឹងអាវិធីសាស្ត្រឆាប់ចប់បាទអាវិធីសាស្ត្រឆាប់ចេះអាហ្នឹងវាមិនអីទេវាល្អឯងបាទអញ្ចឹងសំខាន់លើសមត្ថភាពរបស់យើងរឹងធ្វើម៉េចឲ្យបានល្អទៅបាទហើយក្នុងការបើកបរមិនលេងសើចទេណាបាទគឺលើអាយុជីវិតបាទលើអាយុជីវិតខ្លួនឯងហើយជួនកាលប៉ះពាល់ដល់អាយុជីវិតរបស់គេទៀតឃើញទេអញ្ចឹងបើសិនជាយើងទៅឆាន់ឆៃនឹងការបើកបរគេទៀតយើងកាន់តែយ៉ាប់ទៀតហើយបាទអញ្ចឹងមិនថាខ្ញុំអត់ទេខ្ញុំទោះខ្ញុំបរៀនតម្លៃប៉ុណ្ណឹងខ្ញុំបរៀនខាតក៏ដោយខ្ញុំសុខចិត្តធ្វើម៉េចឲ្យគេបើកបរឲ្យបានល្អបាទទៅមុខថ្ងៃក្រោយទៀតគីឡូគេផ្សព្វផ្សាយទៅទៀតទៅបាទ ខ្ញុំចេះតែហៅគេចេះតែនាំ បាទហើយបើយើងបរៀនគេខ្លាចខាតអញ្ចឹងអ្នកបើកបរហ្នឹងសួរថាបើកបរទៅមុខទៅទៀតនៅមានគ្រោះថ្នាក់ហ្នឹងឯង ចា បាទបើគេអត់ចេះបើកផងហ្នឹងដៃចកូនបាត់បង្កើតអីបង្កើតចាប់មិនត្រូវផងភ័យនៅស្លន់ស្លោហ្នឹងមិនកើតបាទដូចជាទួយអីនេះអូខេនេះប៉ុណ្ណេះដៃចកូនលេងប្រឹងហើយ ប៉ុណ្ណឹងលែងអីហើយ តែអីគេធូរអារម្មណ៍ដូចខ្ញុំនិយាយអញ្ចឹងចេញទៅពីខ្ញុំក៏ដោយសំខាន់តាំងស្មារតីខ្លួនឯងធ្វើម៉េចកុំឲ្យគិតច្រើនណាចទូច ចា បាទធម្មតាស្រស់ស្រាយដូចយើងជិះម៉ូតូយើងមើលឆ្វេងមើលស្ដាំប្រយ័ត្នប្រយែងហ្គាប្រាំងអីហ៎ ចា បាទចទូចអត់ច្រឡំទេដូចថ្ងៃពីសិមហ្នឹងដោយសារជួនកាលចទូចឯងឈប់ទៅឯងប្រញាប់ទៅច្រឡំហ្គាទៅអញ្ចឹងបើផ្សិនជាបើកឡើងខ្លួនឯងកុំប្រញាប់ធម្មតាដាក់ប៉បណាគេថាយឺតអីយឺតទៅបាទយើងដបងយើងថ្មីណាគេថាទៅមិនខ្វល់កុំទៅដល់ពុបតាមគេអត់កើតទេគេអ្នកចេះបាទដូចសិស្សខ្ញុំមួយមុនចេញទៅបើកបរខ្ញុំឆាតទេសួរទៀតមកហើយក្នុងការបើកបរបាត់អីណាអត់អីទេអត់ទាន់មានអីទេតែប៉ះលឺហើយហ្នឹងហើយដល់ពីច្រើនដូចជាអត់អីទេបាទពួកខ្ញុំចេញទៅមួយខ្ញុំទៅយល់ណែនាំគាត់ឲ្យបានច្បាស់លាស់នៅក្នុងការបើកបរបាទពួកអានេះមិនលេងសើចទេក្នុងការបើកបរលើដងផ្លូវបាទអញ្ចឹងវាតែប៉ុណ្្នឹងទេហើយថ្ងៃហ្នឹងយើងបញ្ចប់វគ្គ ថ្ងៃហ្នឹងទៅដល់កន្លែងសាលាចឹងខ្ញុំប្រាប់ពីរបៀបថែទាំម៉ាស៊ីនយើងត្រូវមើលអីមើលអីចឹងណា ចា បាទហើយក៏អរគុណហើយសម្រាប់ការជប់លៀងអត់ឲ្យជប់បានជប់លៀងផ្ទះហើយបណ្ដាយកមករបស់របរមកអី បុកគោថ្ងៃនេះ ហ្នឹងហើយ ថ្ងៃនេះជប់លៀងខ្លួនឯងបុកគោមួយចវីបណ្ដាចវីអត់បាននៅទេទួយក៏បានទៅដែរ បានប៉ុណ្ណេះគាត់ថាពេលខ្លះយើងធ្វើអ្វីឲ្យសប្បាយចិត្តសងសងខាងកុំចេញទៅកុំទៅចេញទៅដោយមិននេះមិនអស់ចិត្តណា ចា បាទដូចយើងរៀនហើយទៅពេលយើងចេញទៅដូចអត់ចោះចិត្តទេដូចអត់អស់ចិត្តណាបាទ អត់ទេបើយូរពេករៀងក្រែងចិត្តគ្រូឯងដែរតើ ហ្នឹងហើយ ពេក បាទបើខ្ញុំបើសម្រាប់ខ្ញុំខ្ញុំខ្លាចគុណសាសថាក្រែងចិត្តចឹងប៉ុន្តែបើសម្រាប់ខ្ញុំអត់ទេខ្ញុំសុខចិត្តធ្វើម៉េចឲ្យមកថ្នឹកដៃមកយល់មកស្រួលហ្មងបាទជាទូចដូចជាទូចយូរនេះឃើញទេប៉ុន្តែខ្ញុំធ្វើម៉េចដើម្បីឲ្យគាត់បើកកើតបាទបើសិនជាខ្ញុំឲ្យគាត់បើកមិនកើតទៀតមិនដឹងធ្វើម៉េចទេអញ្ចឹងបានន័យថាយើងមកចូលសាលាបានន័យថាតេលាញ់បាត់ហើយទៅ ចា បាទតេលាញ់បាត់ហើយបាទអញ្ចឹងដូចខ្ញុំនិយាយដែរអញ្ចឹងដូចខ្ញុំនិយាយដែរខ្ញុំធ្វើម៉េចអ្នកដែលអត់យល់ខ្ញុំកាន់តែប្រឹងបាទខ្ញុំរៀនប៉ះអ្នកដែលអត់យល់ខ្ញុំកាន់តែប្រឹងបាទខ្ញុំកាន់ ព្រោះដែរ តែប្រឹង យ៉ាងណាហ៎ បាទ មានដែរ មានដូចបច្ច័យនៅបងទឹកក៏ដូចទៅដូចឯងដែរអញ្ចឹងបាទរៀនយូរយូរដល់ពេលខ្ញុំរៀនហើយបើកកើតលែងមករៀនខ្លួនឯងដល់ តែបងថាគ្រូខ្ញុំអត់យល់ថាខ្ញុំអត់ចេះត្មងតិចអត់ចេះខ្ញុំខ្លាចតែខ្លួនខ្ញុំអត់ចេះខ្ញុំថាអត់អីទេឡើងឡានសិនមក អ្នកថាអញ្ចឹងដល់ពេលទៅខ្ញុំថាយើងវិភាគមើលដូចខ្ញុំរៀនដូចយើងទៅរៀនអាសូរដំបងគាត់ហ្នឹងខ្ញុំប្រាប់អញ្ចឹងថាបន្តគ្នាយូរទៅអីបើវាមិនចេះធ្វើម៉េច ដូចចៃនៅបងទឹកគាត់ថាខ្ញុំខ្លាចទេគ្រូខ្ញុំមិនបាច់ខ្លាចឥឡូវឡើងឡានសិនមកបានដឹងបាទបានដឹងឃើញទេ តែមកដល់មកកតាកទៅដូចដំបងដំបងខ្ញុំរៀនយូរ បាទឥឡូវដល់ពេលឲ្យរៀនឥឡូវគ្រូបានហើយបើកកើតហើយ មានដានគេលឿនអញ្ចឹងអានោះបន្ថយលោកគ្រូចិត្តទៅ ហ្នឹងហើយហ្នឹងហើយ ហ្នឹងទៅបន្ថយហើយ បាទអញ្ចឹងក្នុងការបត់បែនឆ្វេងតិចទៅកុំឲ្យកាន់អាចគោបាទ កុំវាយអី បាទអញ្ចឹងដូចពេលបត់ស្ដាំបត់អីអញ្ចឹងអត់មានខ្ញុំនៅអញ្ចឹងប៉ាន់ខ្លួនឯងប៉ាន់ណាត្រូវបត់អីត្រូវបត់ណា ចា បាទអញ្ចឹងយើងប្រាំងយើងឲ្យយឺតហើយយើងក៏លេចមើលឆ្វេងស្ដាំទៅអត់អីឲ្យឃើញគេមកអញ្ចឹងយើងតាំងអារម្មណ៍របស់យើងណាយឺតយឺតទៅអូខេធ្វើម៉េចបានជាស្ដាំដៃរបស់យើងណាហ្នឹងឃើញទេខ្វាច់មកអញ្ចឹងឲ្យមើលផងណអូខេសំខាន់យើងបត់យើងមើលផងហ្នឹងឃើញទេបាទតោះឆាច់កុំឲ្យជ្រុលមកស្ដាំអញ្ចឹងណាហ្នឹងឃើញទេបាទអត់អីទេជឿជាក់លើខ្លួនឯងណាចិត្តទូចតែទូចជានឹងចវី ចាអានេះប៉ុណ្ណឹងហ៎ បាទហ្នឹងហើយបងប្អូនអញ្ចឹងវីដេអូរបស់ខ្ញុំមានតែប៉ុណ្្នឹងទេក៏សូមអរគុណសូមជម្រាបលាឱកាសក្រោយជួបខ្ញុំបាទគ្រូណាក់បងនីបងបវគ្គបន្តទៀតអូខេបងប្អូនបាយបាយ។